តោះមកដឹងទាំងអស់គ្នាថាតើប្រទេសថៃគេនិយាយអ្វីខ្លះក្រោយសហរដ្ឋអាមេរិកបាទប្រើប្រាស់កម្លាំងយោធាបាទក៏ដូចជាការចាប់ខ្លួនលោកម៉ាឌូរ៉ូប្រធានាធិបតីរបស់បាទនេវ៉ាស៊ុយអេឡាបាទបងប្អូនទាំងនេះដឹងថាសហរដ្ឋអាមេរិកម្សិលមិញនេះគេប្រតិបត្តិការយោធាតែ3ម៉ោងទេគឺធ្វើការចាប់ខ្លួនលោកម៉ាឌូរ៉ូតែម្ដងហើយជុំវិញទៅនឹងការចាប់ខ្លួននេះថៃបានជំរុញឲ្យភាគីបាទអាមេរិកនិងនេវ៉ាស៊ុយអេឡាធ្វើការអត់ធ្មត់និងគោរពច្បាប់អន្តរជាតិប្រទេសខ្លួនឯងកំពុងតែរំលោភដែនដីអធិបតេយ្យភាពរបស់ប្រទេសកម្ពុជាក៏ប៉ុន្តែថៃបែរជាទៅនិយាយចឹងកើតឥឡូវរឿងរ៉ាវយើងជាមួយនឹងថៃមិនទាន់ចប់ទេបងប្អូនគ្នាថៃបានបង្ហោះវីដេអូច្រើនមែនទែនដែលគេអួតថាអូគេកំពុងតែកាន់កាប់កន្លែងនេះបាទផ្ទះប្រជាពលរដ្ឋខ្មែរយើងគឺគេរំលោភដែនដីអធិបតេយ្យភាពឈូសឆាយទីគ្មានសល់តែម្ដងអញ្ចឹងឥឡូវនេះកម្ពុជាកំពុងតែប្តឹងទៅកាន់ច្បាប់អន្តរជាតិក៏ប៉ុន្តែថៃហាក់ដូចជាមិនខ្លាចតបទៅសោះថៃបែរជានិយាយយកលេសមួយចំនួនចោតប្រកាន់មកលើកម្ពុជាវិញអញ្ចឹងក្រោយពីឃើញសហរដ្ឋអាមេរិកធ្វើបែបនេះទៅកាន់ប្រទេសនេវេស៊ុយអេឡាបាទឃើញថាប្រទេសថៃនេះគឺស្នើសុំឲ្យសហរដ្ឋអាមេរិកបាទគោរពច្បាប់អន្តរជាតិផងទាំងតែខ្លួនឯងនេះបាទបំពេញមកកាន់ប្រទេសកម្ពុជារបស់យើងគឺជាច្រើនលើកច្រើនសារឲ្យកំទេចផ្ទះប្រជាពលរដ្ឋផ្លូវហេដ្ឋារចនាសម្ព័ន្ធស្ពាននេះគឺខ្ទេចខ្ទីគ្មានសល់ទៅហើយតែខ្លួនឯងបងប្អូន